ដូចនេះអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់ឮហើយជាមួយនឹង brand ថ្មីមួយដែលមានឈ្មោះថា Realme យល់ឲ្យកាន់តែជ្រៅថែមទៀតវាគឺជាបទសម្ព័ន្ធជាមួយនឹងក្រុមហ៊ុន Oppo ដែលកន្លងទៅវាមានតែនៅខាងឥណ្ឌាតែប៉ុណ្ណោះជាមួយនឹងការចាប់ផ្ដើមដំបូងដោយ model ខ្ទង់$100តែបទពិសោធន៍គឺជាអ្នកបង្រៀនយើង Realme ក៏បានពង្រីកតំបន់របស់ខ្លួនហក់ចូលទៅក្នុង Premium Zone និងលោតចេញទូទាំងសកលយ៉ាងលឿនតាមទាន់សម័យកាលនិងវាយគេវាយឯងតែម្ដងជាពិសេសម្នាក់ដែលអួតថាខ្លួនគឺជាឃាតករ smartphone ដែលតម្លៃរបស់គាត់បច្ចុប្បន្នឡើងដល់ទៅខ្ទង់$700នោះហើយក៏ជាបងប្អូនស្ងាត់ៗនឹងគ្នាផងដែរ model ថ្មីនេះមានឈ្មោះថា Realme X2 Pro ដែលនៅក្នុងថ្ងៃនេះខ្ញុំសូមបង្ហាញពីការបើកប្រអប់និងបង្ហាញពីការចាប់កាន់ផ្ទាល់ជាមុនដោយសារតែវាក៏ទើបតែមកដល់ដៃរបស់ខ្ញុំក្តៅៗនេះដែរទេហើយប្រហែលជាត្រូវសុំពេលអ្នកទាំងអស់គ្នាប្រហែលថ្ងៃហើយដើម្បីតេស្តវាឲ្យស៊ីជម្រៅជាងនេះបើកប្រអប់វាឡើងអ្វីដែលយើងឃើញគឺមានប្រអប់ក្រដាសស្ដើងមួយដែលនៅខាងក្នុងវាមាន case ថ្លាជាប្រភេទ TPU ហើយនឹងសៀវភៅណែនាំបន្ទាប់មកគឺជាក្លិនឈ្ងុយទូរស័ព្ទថ្មីវារាងធ្ងន់បន្តិចខាងក្រោមនឹងទៀតមានដុំសារ Super Woo កម្លាំង50វ៉ាត់ខ្សែសារប្រភេទ C នៅមានបញ្ចូលចាក់ C មួយទៀតអញ្ចឹងកំឡុងពេលកាន់ប្រើប្រាស់ដំបូងអ្វីដែលខ្ញុំអាចបង្ហើបត្រួសបានគឺខ្ញុំចាប់អារម្មណ៍ទៅលើចំណុចធំចំនួន4របស់វាដូចជាទី1គឺអេក្រង់ 90Hz រអិលដូចលុញខ្លាញ់តែម្ដងតែក្រុមហ៊ុនក៏ធ្លាប់បង្ហើបម្ដងដែរថា 90Hz នេះគឺពេលប្រើប្រាស់ធម្មតាទេល្បឿន maximum របស់វាគឺ 135Hz ឯណោះទី2គឺកម្លាំងម៉ាស៊ីនរបស់វាដោយវាត្រូវបានបំពាក់មកជាមួយនឹង Snapdragon 855 RAM 8GB និងទំហំផ្ទុក 128GB ដែលវាគឺជាចំណុចមួយគួរតែផាត់ចោលមិនបាច់សួរឡើយសម្រាប់ Realme X2 Pro នេះទី3គឺកាមេរ៉ារបស់វាមានដល់ទៅ4គ្រាប់ហើយគ្រាប់ដែលសំខាន់ជាងគេសម្រាប់ខ្ញុំគឺ64 megapixel នេះសម្រាប់ផ្ដិតយករូបភាពច្បាស់ដល់ភាពល្អិតតែម្ដងគ្រាប់ទី2មានទំហំ13 megapixel ជា lens telephoto គ្រាប់ទី3មានទំហំ8 megapixel ជា lens wide angle និងគ្រាប់ទី4មានទំហំ2 megapixel ជា portrait lens និងជំនួយដល់ការថតនៅពេលយប់ហើយនេះគឺជារូបភាពខ្លះៗដែលថតចេញពីកាមេរ៉ារបស់ Realme X2 Pro នេះចំណែកឯចំណុចទី4ចុងក្រោយគេហើយក៏ជាចំណុចដែលខ្ញុំចាប់អារម្មណ៍ជាងគេផងដែរនោះគឺការសាកថ្មរបស់វាបន្ទាប់ពី Reno Ace វាគឺជាស្ដេចសាកថ្មលឿនជាងគេលើលោកហើយដែលប្រើពេលត្រឹមតែ33ទៅ35នាទីតែប៉ុណ្ណោះអញ្ចឹងថ្ងៃនេះសូមបង្ហាញប៉ុណ្ណឹងសិនទុកពេលឲ្យខ្ញុំខ្លះដើម្បីសិក្សាពីវាផ្ទាល់បន្ថែមទៀតប៉ុន្តែសម្រាប់ខណៈនេះអ្វីដែលខ្ញុំអាចកាត់បានគឺថាវាគឺជា smartphone ដែលប្រហែលជាវត្ត OnePlus 70ដោយមិនញញើតដៃឡើយជាមួយនឹងតម្លៃត្រឹមតែ$400ជាងតែប៉ុណ្ណោះហើយក៏សូមអរគុណដល់ហាងលក់ទូរស័ព្ទដៃ Hartley Play Store ផងដែរសម្រាប់ការ sponsor ទៅលើវីដេអូនេះដែលអ្នកទាំងអស់គ្នាអាចរកជា Realme X2 Pro នេះបាន link Facebook page របស់គាត់ខ្ញុំនឹងដាក់ជូននៅក្នុង description ខាងក្រោមអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយនឹងការគាំទ្ររបស់អ្នកទាំងអស់គ្នាកម្លាំងចិត្តអ្នកទាំងអស់គ្នាគឺជាស្នូលនៃការលើកទឹកចិត្តដ៏សំខាន់មែនទែននៅក្នុងការបង្កើតឲ្យមានក្រុមការងារ9 Tech នេះឡើងដើម្បីចូលរួមពង្រីកវិសាលភាពនៃពាក្យថាបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាយើងអរគុណចាំជួបគ្នានៅពេលក្រោយជាបន្តទៀត